28រឿងនាងសុភន្ទ្រាគុណនៃការធ្វើសង្កតាតក្កណាទានការព្រះសម្មាសម្ពុទ្ធប្រមគ្រូទ្រង់គង់នៅក្នុងវត្តចេតពុននាក្រុងសាវត្ថីកាលនោះមានកដុំពីម្នាក់ជាញោមឧបថៈព្រះវេតធេនៅក្នុងនាលន្តក្រាមកដុំពីនោះមានកូនស្រីពីរនាក់ឈ្មោះផន្ទ្រាមួយសុផន្ទ្រាមួយនាងសុផន្ទ្រាមានស្មាមីទៅនៅក្នុងត្រកូលមាតាបិតាក្មេកប៉ុន្តែនាងជាស្ត្រីអាអិតកូននាងបាននិយាយនឹងស្វាមីថាខ្ញុំមានប្អូនស្រីមួយឈ្មោះសុផន្ទ្រាខ្ញុំនឹងនាំមកជាភរិយារបស់អ្នកដើម្បីឲ្យបានបុត្របរិះជាស្វាមីព្រមទទួលតាមពាក្យរបស់នាងឯនាងផន្ទ្រានោះជាស្ត្រីមានសទ្ធាមុំក្នុងពុទ្ធសាសនាបានរំលឹកដាស់តឿននាងសុផន្ទ្រាជាប្អូនឲ្យខំធ្វើទានរក្សាសិលបំពេញការកុសលគ្រប់យ៉ាងនាងសុផន្ទ្រាក៏ខំប្រតិបត្តិតាមឱវាទរបស់បងថ្ងៃមួយបាននិមន្តព្រះរេវត្តធេព្រមទាំងភិក្ខុដទៃជាគម្រប់8អង្គមកថ្វាយសង្ឃទានក្នុងគេហដ្ឋានរបស់នាងព្រះវេព្រះរេវត្តធេលោកមានព្រះតៃករុណាទ្រង់ឲ្យនាងសុផន្ទ្រាបានផលច្រើនលោកក៏នាំភិក្ខុសង្ឃ7អង្គឡើងទៅគង់លើអាសនៈហើយប្រាប់ថានាងចូលថ្វាយទានដល់សង្ឃចោះនាងសុផន្ទ្រាក៏លើកភោជនាអាហារទៅប្រគេនព្រះសង្ឃទាំង8អង្គបានតាំងចិត្តចំពោះសង្ឃតែម្យ៉ាងលុះឆាន់ហើយព្រះរេវត្តធេបានធ្វើភត្តាអនុមោទនារួចក៏និមន្តទៅអារាមវិញទៅចំណែកខាងនាងសុផន្ទ្រាដល់អស់អាយុបានទៅកើតក្នុងស្ថាននាមានរតីឯនាងផន្ទ្រាជាបងដែលជាអ្នកពេញចិត្តក្នុងការធ្វើទានដល់អស់អាយុបានទៅកើតជាបាតបតិមច្ឆារិការបស់ព្រះឥន្ទជាស្ថាននាស្ថានត្រៃត្រឹងក្នុងពេលនោះនាងសុផន្ទ្រាទេពធីតាបានរំពឹងមើលបុព្វកម្មរបស់ខ្លួនឃើញថាកាលដែលបានមកកើតក្នុងស្ថាននាមានិរតីនេះដោយសារអវាទរបស់នាងសុរបស់នាងផន្ទ្រាជាបងទើបនាងនឹករលឹកនាងផន្ទ្រាក៏បានឃើញក្នុងស្ថានត្រៃត្រឹងមានយស័កទៀបជាងនាងនាងមានចិត្តអាណិតបងខ្លាំងណាស់ទើបហោះចុះទៅស្ថានត្រៃត្រឹងចូលទៅប្រាសាទនាងផន្ទ្រាទេពធីតានាងផន្ទ្រាទេពធីតានោះមិនស្គាល់ជាប្អូនរបស់ខ្លួនឡើយទើបសួរថាម្នេនាងមានទីជាច្រើនតកើងរុងរឿងដោយពន្លឺរស្មីគ្របដណ្ដប់នៅពួកទេវតាក្នុងចិនតាវតាំងនាងមកពីស្ថានណាបានធ្វើបន់ដោយម្ដេចពីចិត្តមុននាងសុផន្ទ្រាទេពធីតាប្រាប់ថាបើពិតអ្នកបងខ្ញុំមកពីស្ថាននាមានិរតីនាមានិរតីកាលពីជាតិមុនខ្ញុំត្រូវជាប្អូនបង្កើតរបស់អ្នកបងដែលខ្ញុំមានទេជារុងរឿងយ៉ាងនេះដោយសារឱវាទរបស់អ្នកបងនាងផន្ទ្រាសួរទៀតថាម្នានាងទេពធីតានាងបានធ្វើបន់អ្វីបានជាមានស័ក្តិធំជាងយើងកាលពីនៅស្ថានមនុស្សបានធ្វើបន់ច្រើនណាស់ហេតុអ្វីក៏មានស័ក្តិតូចដូច្នេះនាងសុផន្ទ្រាប្រាប់ថាអ្នកបងធ្វើទានច្រើនមែនប៉ុន្តែបានធ្វើតែបុគ្គលទានឯខ្លួនខ្ញុំបានធ្វើទានតែចំពោះសង្ឃ8អង្គទានឈ្មោះសង្ឃទានព្រោះខ្ញុំតាំងចិត្តចំពោះសង្ឃតែម្យ៉ាងបានជាខ្ញុំមានស័ក្តិធំជាងអ្នកបងនិយាយដូច្នេះហើយក៏លានាងផន្ទ្រាត្រឡប់ទៅស្ថានរបស់ខ្លួនវិញថ្ងៃមួយព្រះមង្គលាននិមន្តទៅស្ថានត្រៃត្រឹងបានជ្រាបប្រវត្តិរបស់នាងទាំងពីរអំពីសំណាក់ព្រះឥន្ទហើយក៏ចុះមកស្ថានមនុស្សវិញនឹមដំណឹងនោះទៅក្រាបទូលដល់ព្រះមានព្រះភ័ក្ត្រព្រះមានព្រះភ័ក្ត្រទ្រង់ប្រត់នៅរឿងនោះឲ្យជាហេតុហើយទើបសម្ដែងនៅអានិសង្សកតាតកណាទានជាភយោភាពតទៅ។